បាទ សួស្តីទាំងអស់គ្នា យើងជួបគ្នានៅក្នុងមេរៀនមួយទៀត Unit 2 គឺ Farming in Thailand ណា កាលពីមេរៀនមុនគឺយើងសិក្សាអំពី Unit 1 Community Development បាទឥឡូវនេះយើងដល់ Unit 2 ហើយ Farming in Thailand បាទយើងចូលទាំងអស់គ្នាជាដំបូងមុននឹងចូលសិក្សានៅអត្ថបទគឺយើងសិក្សាអំពីបាទយើងមាន vocabulary ពិបាកមួយចំនួនណាបាទឥឡូវយើងមើលទាំងអស់គ្នាជួរនេះគឺ vocabulary ជួរនេះគឺជាភាសាខ្មែរនេះអត្ថន័យជាភាសា English ណាបាទពាក្យទី1នេះអានថា career បាទ career noun មានន័យថាជាមុខរបរឬក៏អាជីពបាទយើងមើលអត្ថន័យជាភាសាអង់គ្លេសបាទគេថា the work a person chooses to do through life ណាបាទអញ្ចឹង career មានន័យអញ្ចឹងណាto fishery បាទ fishery មានន័យថាអាជីពកម្មនេសាទជាភាសា English a business that catches or sells fish and other seafood ណាបាទ 3 fish farm បាទ fish farm ជាភាសាខ្មែរមានន័យកសិដ្ឋានចិញ្ចឹមត្រីណាបាទកសិដ្ឋានចិញ្ចឹមត្រីជាភាសាអង់គ្លេសថា a place where fish are kept to make more and sell them ណាបាទអញ្ចឹងគឺ fish farm មានន័យអញ្ចឹងណា for irrigate បាទយើងហៅថា irrigate មានបង្ហូរទឹកចូលស្រែស្រះអីហ្នឹងណាបាទស្រែស្រះស្រូវអញ្ចឹងទៅ it means to bring in water for land or crops ណា land or crops 5 irrigation បាទ irrigation មានធារាសាស្ត្រ the act of supplying of water to land or crops ណា number 6 priority បាទ priority មានអាទិភាពបាទមានន័យថាអាទិភាពណាបាទអាទិភាព something that is most important បាទ something that is most important យល់ណា priority តាមទៀត producers បាទយើងហៅថា producer អ្នកផលិតណាបាទមានអ្នកផលិត mean a person or company that makes something បាទ a person or company that makes something ណា producer somewhere បាទពេលនេះអានថា somewhere នៅកន្លែងណាដែលអញ្ចឹងទៅណា add to or in a place or position that is not named or known បាទ somewhere ណាបាទទៅទៀត number 9អានថា simply បាទ simply មានយ៉ាងសាមញ្ញយ៉ាងច្បាស់ in a simple clear way ណា in a simple clear way មាន simply ណា 10 sugarcane បាទ sugarcane មានអំពៅណាបាទ a tall grass that sugar can be made from ណា a tall grass that sugar can be made from ណា sugarcane 11 vegetable បាទអានថា vegetable មានបន្លែណាបាទ a plant or part of a plant that is used for food such as potato broccoli or onion បាទនេះគឺជាអត្ថន័យរបស់ពាក្យជាភាសាខ្មែរនេះជាភាសាអង់គ្លេសអត្ថន័យរបស់វាណាឥឡូវនេះយើងបានសិក្សាស្វែងយល់នៅពាក្យពិបាកមួយចំនួនហើយពាក្យណាដែលមិនតន់យល់ក៏ពិបាកទៀតទាំងអស់គ្នាអាចខមមិនសួរនៅខាងក្រោមវីដេអូបានណាបាទយើងចូលទៅអត្ថបទទាំងអស់គ្នាតោះបាទអញ្ចឹងយើងចូលមកដល់អត្ថបទបាទ Unit 2 Farming in Thailand ណាបាទ section A ថា number 1 look at the table បាទនេះ table នេះណាបាទ 2 read about farming in Thailand បាទ 3 are the statements true or false សួរថានេះប្រយោគ clear នេះត្រូវឬក៏ខុសនេះ T នេះ true ត្រូវណា false នេះ every false គឺខុសណា if false give the correct information សិនបើខុសផ្ដល់នូវព័ត៌មានត្រឹមត្រូវណាឥឡូវនេះយើងមើលអត្ថបទបាទដើម្បីឆ្លើយថា true ឬក៏ false បានតោះអត្ថបទទាំងអស់គ្នាណាថា farming is not an easy task but in Thailand many young people accept farming as a career because their parents have land and are farmers ណា
although they learn about farming at school or college mà nàyពាក្យនេះគេនេះវាដាច់តិចមកគេតម្លាក់មកណា college they also learn by working on their parents farm ណា the development of a reliable irrigation system បាទ irrigation system ប្រព័ន្ធធារាសាស្ត្រហ្នឹងណា however means that they must also learn to work with the other person in their society for their farming to be successful in the long term Thai farmers must learn to work closely with each other because growing rice is not an activity that people can do on their own ណាបាទអញ្ចឹងខ្ញុំសង្ខេបឲ្យខ្លីងាយស្រួលយល់ហ្នឹងគឺថាការធ្វើកសិកម្មវាមិនមែនងាយស្រួលទេនៅប្រទេស Thailand ហ្នឹងនៅប្រទេសថៃហ្នឹងណាបាទហើយប្រជាជនជាច្រើនហ្នឹងគាត់បានយកការធ្វើកសិកម្មហ្នឹងជាមុខរបរជាអាជីពរបស់គាត់ព្រោះអីពុកម្ដាយរបស់គាត់ហ្នឹងគឺមានដីហើយនឹងពុកម្ដាយរបស់គាត់ហ្នឹងមុខរបរជាកសិករស្រាប់បើទោះបីរៀនការធ្វើកសិកម្មនៅសាលាហ្នឹងឬក៏មហាវិទ្យាល័យហ្នឹងបាទពួកគេបានរៀនបទសពផ្ទាល់ជាមួយនឹងឪពុកម្ដាយរបស់គេនៅកសិដ្ឋានផងដែរណាហើយការអភិវឌ្ឍដូចជាប្រព័ន្ធធារាសាស្ត្របាទរៀនពីការធ្វើប្រព័ន្ធធារាសាស្ត្រមានពួកគេរៀនធ្វើការជាមួយនឹងមនុស្សផ្សេងនៅក្នុងសង្គមជាមួយគ្នានឹងហើយកសិដ្ឋានរបស់ពួកគេនឹងពួកគេធ្វើបានជោគជ័យបាទរយៈពេលវែងព្រោះអីប្រជាជនថៃហ្នឹងគឺពួកគាត់ជាច្រើនជាកសិករបាទហើយពួកគេហ៊ានធ្វើការជិតស្និទ្ធជាមួយគ្នាបាទអញ្ចឹងការដាំដំណាំស្រូវហ្នឹងមិនមែនជាសកម្មភាពដែលងាយស្រួលទេដែលមនុស្សអាចធ្វើបានម្នាក់ឯងនៅផ្ទាល់ខ្លួនទេមែនណាគាត់ត្រូវពឹងគ្នាទៅវិញទៅមកនៅក្នុងសហគមន៍ហ្នឹងណាក្នុងសង្គមយើងចូលបន្តទៀតបាទយើងមើលតាមនេះថា in order to grow rice ណា farmers must irrigate their fields Thai farmers have irrigated their fields with effective irrigation system ណាអាណា effective irrigation system ណានេះ for many hundreds of years as a result Thailand is now one of the world's leading producer of rice although rice is a priority for Thai farmers they also grow other crops like sugarcane and tobacco fish farms are a more recent development in Thailand they are also important nowadays and many large and small fisheries can be found in various parts of the country ចឹងមានន័យថាម៉េចមានន័យថាដើម្បីដាំដំណាំស្រូវកសិករទាំងឡាយហ្នឹងគាត់ត្រូវតែបញ្ចូលទឹកទៅក្នុងស្រែបាទហើយជាជនថៃហ្នឹងដែលជាកសិករហ្នឹងបានបញ្ចូលទឹកក្នុងស្រែរបស់ពួកគេជាមួយនឹងប្រព័ន្ធធារាសាស្ត្រដ៏មានប្រសិទ្ធភាពអស់រយៈពេលរាប់រយឆ្នាំហើយណាជាលទ្ធផលនោះប្រទេសថៃឥឡូវហ្នឹងគឺជាអ្នកផលិតស្រូវនាំមុខគេណានៅទូទាំងពិភពលោកថាទោះបីស្រូវជាដំណាំអាទិភាពសម្រាប់ប្រជាជនកសិករថៃក៏ដោយពួកគេនៅតែដាំដំណាំផ្សេងទៀតដូចជាមានអីខ្លះមានដូចជា Sugarcane អំពៅឬ Tobacco ដំណាំជក់ណាបាទហើយនៅក្នុងនោះដែរមានដូចជាកសិដ្ឋានចិញ្ចឹមត្រី
ក៏មានការវិវត្តថ្មីផងដែរនៅក្នុងប្រទេសថៃណាពួកគេពួកវាគឺសំខាន់នៅបច្ចុប្បន្នហ្នឹងហើយមានការចិញ្ចឹមត្រីជាច្រើនទៅបានស្វែងរកឃើញនៅក្នុងផ្នែកផ្សេងៗនៃប្រទេសថៃហ្នឹងណាតាមបន្តទៀត before Mark worked in Cambodia he worked somewhere in north of Thailand the hill farmers where I worked got good harvest almost every year because their soil is rich and their farming methods are good. He told Diana also the people work closely together and have a lot of experience of farming. Up in the hills, they are able to grow different crops from those that are grown in the rest of Thailand. For example, they grow coffee and several types of fruit and vegetable but they don't grow rice. Why don't they grow rice? Diana asked. It's simply not possible, Mark explained. Up in the hills, it's too high to grow rice because the weather is different. បាទអញ្ចឹងអត្ថបទជាងតែប៉ុណ្្នឹងណាហើយនៅក្នុងនេះមានមុនដែលមកទៅការនៅប្រទេសកម្ពុជាហ្នឹងគេបានមានដីនិយាយពីដីចូលកាត់ស្ទើរតែរាល់ឆ្នាំណាបាទហើយពីព្រោះអីដីនៅទីហ្នឹងគឺជាដីដែលមានជីជាតិណាបាទហើយវិធី method ហ្នឹងវិធីសាស្ត្រការធ្វើកសិកម្មគឺល្អណាដែលណាគាត់ប្រាប់អញ្ចឹងណានេះមកគាត់ប្រាប់ដែរណាអញ្ចឹងណាហើយប្រជាជនក៏ធ្វើការជិតស្និទ្ធជាមួយគ្នាផងដែរបាទហើយមានបទពិសោធន៍ច្រើនក្នុងការធ្វើកសិកម្មហើយនៅតំបន់ទីទួលនោះពួកគេអាចដាំនៅដំណាំផ្សេងជាច្រើនទៀតដូចជានៅតំបន់ដីដែលសេសសល់នៅប្រទេសថៃហ្នឹងបាទដូចជាដំណាំអីដូចជាកាហ្វេនេះ coffee ណាបាទ coffee ហើយនឹងភេទដំណាំផ្លែឈើហើយនឹងបន្លែណាហើយប៉ុន្តែពួកគេមិនដាំស្រូវទេនៅតំបន់ទីទួលណាបាទពួកអីនៅក្នុងអាកាសធាតុគឺវាផ្លាស់ប្ដូរណាវាអត់ថិតថេរអញ្ចឹងពិបាកដាំស្រូវណាអញ្ចឹងសរុបមកវិញថាការធ្វើកសិកម្មនៅក្នុងប្រទេស Thailand ក្នុងប្រទេសថៃហ្នឹងគឺកសិករគាត់ភាគច្រើននៅប្រទេសថៃគឺប្រជាជនគាត់ជាកសិករស្រាប់ចាហើយកូនមកក៏គាត់ទៅរៀននៅសាលាប៉ុន្តែក៏គាត់រៀនបទពិសោធន៍ផ្ទាល់ការធ្វើកសិកម្មនៅជាមួយពុកម្ដាយរបស់ពួកគាត់ណាហើយកសិកម្មជាចម្បងក្នុងប្រទេសថៃដូចជាការដាំស្រូវបាទមានកសិដ្ឋាននេសាទការចិញ្ចឹមត្រីហ្នឹងណាបាទហើយនៅតំបន់ទីទួលនោះគាត់ដាំមានដូចជាកាហ្វេបាទហើយនឹងផ្លែឈើហើយនឹងបន្លែទៀតណាតំបន់ទីទួលហើយតំបន់ទំនាបគាត់ដាំស្រូវជាពិសេសណាបាទអញ្ចឹងអត្ថបទនៅក្នុងមេរៀននេះមានតែប៉ុណ្ណឹងបាទអាច play ស្ដាប់ហើយមើលអានតាមដងទៀតណាsection B នេះថា ask and answer the question បាទយើងអាចសាកបងរៀនឆ្លើយនៅសំណួរទៅណា Number 1 how do many young Thais learn about farming ថាតើប្រជាជនថៃហ្នឹងវ័យក្មេងហ្នឹងជាច្រើនអ្នកហ្នឹងគាត់រៀនអំពីការធ្វើកសិកម្មដូចម្ដេចណាយើងយល់ហើយរៀនយ៉ាងម៉េចមិញទៅសាលាផងមកពុកម្ដាយផងយ៉ាងទៅណាយើងសាកបងទៅសេមក Number 2 why must Thai farmers work with other farmers សួរហេតុអ្វីបានជាកសិករថៃហ្នឹងកសិករនៅប្រទេសថៃហ្នឹងត្រូវតែធ្វើការជាមួយនឹងកសិករផ្សេងទៀតណាហេតុអីពួកអីយើងដឹងហើយគាត់មិនអាចធ្វើម្នាក់ឯងបានទេមិនអញ្ចឹងណាបាទនៅក្នុងអត្ថបទយើងមិញហ្នឹងស្វែងរកទៅ Number 3 why is Thailand one of
the world's leading producers of Thai សួរហេតុអីបានជាប្រទេសថៃហ្នឹងគឺជាប្រទេសមួយដែលនាំឈានមុខគេនៅក្នុងការផលិតស្រូវណា For what are the farmers that made up in the hill like តើកសិករទាំងឡាយហ្នឹងដែលបានជួបនៅតំបន់ទីទួលហ្នឹងគឺជួយចិត្តអ្វីណា Number 5 Why do the hill farmer grow different crops from those grown in the rest of Thailand Give some examples តើហេតុអីបានជាកសិករនៅតំបន់ទីទួលហ្នឹងដាំដំណាំផ្សេងគ្នាបាទនៅតំបន់សេសសល់នៃប្រទេសថៃហ្នឹងដែរយើងដឹងហើយនៅតំបន់ទំនាបគេដាំស្រូវហើយតំបន់ភ្នំទីទួលគេដាំមានអីគេអត់ដាំស្រូវទេគេដាំកាហ្វេបាទដាំបន្លែដាំផ្លែឈើអញ្ចឹងទៅណាបាទអញ្ចឹងអាចធ្វើនៅកិច្ចការនេះបាន5សំណួរហ្នឹងណាបាទអញ្ចឹងនៅក្នុងមេរៀននេះយើងមានតែប៉ុណ្្នឹងបាទអរគុណក្នុងការមើលនៅមេរៀននេះជួបគ្នានៅក្នុងមេរៀននៅក្នុងវីដេអូក្រោយបាទ